ោចរំនឹងកាមិសាចង់ជួបជានិចរាល់ថ្ងៃលិចទៅចង់ជួបណាស់ទៅលងលងឥឡូវនៅតែប្រាថ្នាខំខ្មិញតឹងទ្រូងទូងចិនខ្លោចថាសង្គ្រាមនៃចិនប្រហាស្នែយើងក្នុងភ្លើងគ្មានតែទួងខ្នងច្រវាំងដាំងបងយ៉ាងណាតែចិត្តស្នានៅតែស្រវាហោះជួបគ្មានក្រាញស្លាប់ត្រូវប្រកចងឲ្យអស់ចំបានគ្មានខ្លាចទេដាបំពេញថ្មីជួបគ្នាណាពេលជួបរាល់ថ្ងៃលិចឲ្យភ្លេចមិនបានទូកដៃកលយានរួមចែកកំសានចិត្តពេលយប់ជ្រៅបើមកជាគ្រុឌរត់ឆុងអីលើបំបាំងកាយបងនឹងទៅផុនភ្នែកសត្រូវរស់នៅសុខសាន្ត